មកស្គាល់ពីសត្វស្វាកន្ទុយវែងឬគេហៅថាស្វាក្តាមទាំងអស់គ្នាសត្វរពើរពូចនេះមានវត្តមានស្ទើរទូទាំងប្រទេសកម្ពុជានៅភ្នំពេញឃើញមានដែរដូចនៅរមណីយដ្ឋានវត្តភ្នំជាដើមក្នុងចំណោមប្រភេទស្វានានានៅទ្វីបអាស៊ីស្វាក្តាមគឺជាស្វាដែលមានកន្ទុយវែងជាងគេប្រវែងពីក្បាលរហូតដល់កន្ទុយរបស់វាគឺ92ទៅ109សង់ទីម៉ែត្រស្វាក្តាមមានការផ្លាស់ប្ដូរពណ៌ពីរដំណាក់កាលសំខាន់សំខាន់គឺពណ៌ប្រផេះលាយត្នោតនិងពណ៌ក្រហមភ្លឺចំពោះការផ្លាស់ប្ដូរពណ៌នេះប្រែប្រួលទៅតាមអាយុកាលភេទនិងទីតាំងរបស់វារស់នៅចំណែកឯពពួកស្វាក្តាមរស់នៅមាត់សមុទ្រភាគច្រើនមានពណ៌ភ្លឺឆើតជាងប្រភេទស្វាក្តាមដែលរស់នៅតាមតំបន់ផ្សេងៗទៀតស្វាក្តាមកូនម្ដងបានតែមួយគត់បន្ទាប់ពីពពោះអស់រយៈពេល5ទៅ6ខែកូនរបស់វាកើតមកមានពណ៌ខ្មៅចំពោះស្វាមិនទាន់ពេញវ័យមានដុះរោមកញ្ចុំវែងៗលើក្បាលចំណែកស្វាចាស់វិញមានរោមវែងក្រាស់ដុះជុំវិញមុខនិងមានថ្ងាសទំពេកស្វាក្តាមរស់នៅតំបន់ព្រៃស្ទើរគ្រប់ប្រភេទទៅហើយដូចជាព្រៃស្រោងព្រៃឫស្សីតំបន់វាលភក់តំបន់កសិកម្មតាមបណ្ដោយឆ្នេរសមុទ្រជាពិសេសគឺវាលភក់ព្រៃកោងកាងចំណីរបស់វារួមមានក្តាមបង្កងខ្យងខ្ចៅគ្រំសត្វល្អិតផ្លែឈើនិងត្រួយឈើជាដើមវាជាប្រភេទស្វាដែលមិនខ្លាចទឹកនោះទេជាពិសេសវាមានភាពស្ទាត់ជំនាញក្នុងការហែលទឹកទៀតផងស្វាឈ្មោលអាចមុជទឹកបានចម្ងាយរហូតដល់50ម៉ែត្រមិនតែប៉ុណ្ណោះវារស់នៅហ្វូងធំរហូតដល់100ក្បាលនៅមុនឆ្នាំ2019ស្វាក្តាមស្ថិតនៅក្នុងប្រភេទមានដោយបង្គួរកាលនោះស្វាប្រភេទនេះត្រូវបានចុះនៅក្នុងបញ្ជីក្រហម IUCN ជាប្រភេទរងគ្រោះថ្នាក់លើពិភពលោកប៉ុន្តែក្រោយព្រឹត្តិការណ៍ជំងឺរាតត្បាត COVID-19 ចំនួនរបស់សត្វស្វាក្តាមក៏ឃើញថាមានការធ្លាក់ចុះគួរឲ្យកត់សម្គាល់ដោយសារការបាត់បង់ទីជម្រកនិងការជួញដូរខុសច្បាប់សត្វនីមួយៗមានតួនាទីក្នុងធម្មជាតិរៀងៗខ្លួនដូចជាសត្វស្វាក្តាមនេះដែរវាក៏ជាភ្នាក់ងារពង្រាយគ្រាប់ពូជរុក្ខជាតិដោយការស៊ីផ្លែឈើហើយទម្លាក់គ្រាប់រុក្ខជាតិចុះមកក្រោមសត្វស្វាក្តាមបានដើរតួជាចំណីរបស់សត្វស៊ីសាច់ជាអាហារធំៗផ្សេងទៀតហើយវាក៏ចាប់សត្វល្អិតៗតូចៗមួយចំនួនមកធ្វើជាចំណីផងដែរដើម្បីរស់នៅសុខដុមនឹងធម្មជាតិសូមចូលរួមការពាររក្សាសត្វព្រៃសូមឲ្យសត្វទាំងនេះរស់នៅដោយធម្មជាតិជាពិសេសនោះសូមកុំចាប់សត្វព្រៃមកចិញ្ចឹមឬធ្វើអាជីវកម្មឡើយសូមអរគុណណាស់ទៅដល់អ្នកស្រឡាញ់ការពារធម្មជាតិទាំងអស់គ្នាអង្គការអភិរក្សអន្តរជាតិកម្ពុជាសហការយ៉ាងជិតស្និទ្ធជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាជនជាតិដើមភាគតិចសហគមន៍និងដៃគូពាក់ព័ន្ធការពារជម្រកសត្វព្រៃដែលជាជម្រករបស់សត្វស្វាក្តាមធម្មជាតិយល់ដឹងពីសត្វព្រៃផ្សេងទៀតនៅក្នុងប្រទេសកម្ពុជាតាមរយៈកម្មវិធីរៀនពីសត្វព្រៃជាមួយ CI។